ចាំដល់ប៉ាចាំឆ្នាំនៅខែឆៃគេមានសិក្សាកូនសាភីការទៅដាក់ផ្លែចៅនេះការទៅរៀនទីណាតាមដានចាំអត់តើណាបាទសូមជាស្រ័យពលាគេប្រាប់យើងហើយតែខែឆ្នាំខ្ញុំមិនបញ្ចេញទេតែសូមជាស្រ័យបាទព្រោះឥឡូវវាឈឺលក្ខឆ្នាំកូនប្រុសកូនស្រីមិនឲ្យញាតិសន្តានដឹងឮទេ